ំតំពាំងមួយជួរនេះកូនតំពាំងមួយជួរមួយនេះហ្វ្រេតំពាំងមួយជួរទី2តំពាំងមួយជួរទី3ទី2នេះហ្វ្រេដែរហ្វ្រេដែរតំពាំងមួយជួរដែរតំពាំងជួរទី4នេះនោះតំពាំងជួរទី5រាមនិតិ4មើលមើលបានហូបអត់ទាំងបាជូរនឹងផ្អែអត់